លុកទៅប្រសិនបើមានកូនប្រុសដូចគ្នានឹងធ្វើជាខ្លាម្នាក់នឹងគ្នាកូនស្រីម្នាក់និងម្នាក់ទៀតគឺជាកូនប្រុសនឹងធ្វើជាដន្លោះនឹងគ្នាហើយខ្លាចជាអ្នកសុំទានគេពីស្រុកមួយទៅស្រុកមួយទៀតសូមគោរពប្រតិបត្តិលោកសុខ័យគ្មានតឡោតនេះឯងទេនេះថាពីតែចុះហើយវាយកកូនយើងទៅក្រៅហេគួរមកនាងកេសមីលានៅពេលដែលនាងឃើញឪពុកវាធ្វើបាបលើអ្នកទាំងនោះនាងមានចិត្តអាណិតអាសូរមានឱកាសជួបចៅស្រទាប់ម្ដងចេកម្ដងទៀតគាត់នេះអ្នកដែលគ្មានកូនចៅទៅបន់ស្រន់នឹងបានដូចបំណងទៅបានទៅដល់ទីកន្លែងបន់ស្រន់នោះទៅបន្ទាប់ពីបានដឹងពីបំណងគ្នាទៅវិញទៅមកហើយក៏សំពះឲ្យធូបបន់ស្រន់ដើម្បីសុំបុត្ររៀងខ្លួនហើយលោកទាំងពីរក៏បាននិយាយសារសងគ្នាបន្តទៀតជាមួយគ្នានេះដែរលោកទាំងពីរបាននិយាយសន្យាគ្នាថាប្រសិនបើមានកូនប្រុសដូចគ្នានឹងធ្វើជាខ្លាម្នាក់នឹងគ្នាប៉ុន្តែបើសិនជាមានកូនស្រីម្នាក់និងម្នាក់ទៀតគឺជាកូនប្រុសនឹងធ្វើជាដន្លោះនឹងគ្នានិយាយគ្នាបានមួយសន្ទុះលោកសិទ្ធិទាំងពីរក៏លាគ្នាទៅកន្លែងរៀងខ្លួនទៅកូនស្រីលុះលោកទាំងពីរក៏ទទួលដំណឹងពីគ្នារៀងខ្លួនហើយលោកទាំងពីរក៏បានផ្សារសាច់ផ្សាយឈាមជាមួយនឹងគ្នាឲ្យកូនមានភាពស្និទ្ធស្នាលជាងនេះដោយហេតុថាលោកធនសិទ្ធិកើតមានចិត្តជ្រះថ្លាហើយក៏បានបរិច្ចាគទ្រព្យធនដែលខ្លួនមានទៅដល់ចុងក្រីក្រស្មងយីចករហូតដល់អស់ទ្រព្យសម្បត្តិគ្មានសល់គាត់ជួននៅពេលនោះលោកធនសិទ្ធិកើតមានជំងឺស្លាប់បាត់ទៅដែលទុកឲ្យនាងជាម្ដាយនិងកូនរស់នៅតែ2នាក់ហើយខ្លាចជាអ្នកសុំទានគេពីស្រុកមួយទៅស្រុកមួយទៀតដោយជីវភាពក្រលំបាកខ្លាំងពេកនាងជាម្ដាយក៏នឹកឃើញពីអតីតខ្លាម្នាក់របស់សេដ្ឋីជាប្តីក៏ធ្វើដំណើរទៅផ្ទះលោកធំសេដ្ឋីណែនេះឯងមកផ្ទះខ្ញុំនេះមានការអ្វីដែរខ្ញុំជាបុគ្គលរបស់លោកខុនចិត្តថៃយើងធ្លាប់ជាកាមេរ៉ានឹងគ្នាលោកជួយជួបកូនជាមួយនឹងខ្ញុំកាលពីមុននេះយើងគ្រួសាររបស់យើងអ្នកកូនប្រុសហើយស្អាតរបស់នេះខ្ញុំតែស្លាប់ទៅហើយទៅពីខ្ញុំមកកំចាក់លោកចិត្តថៃឲ្យជួយពីអ្នកម៉ែកូននេះមកនិយាយថាផុតសន្យាជាតឡងមកឯងតែខ្លួនគេនេះជាអ្នកក្រហើយមុខមាត់អញនៅស្រុកភូមិតែចឹងមកគ្រានេះក៏ជាអ្នកមានមុខមានមាត់ម្នាក់ដែរចុះបើអ្នកស្រុកអ្នកភូមិដឹងថាអញនេះមានតឡងជាអ្នកក្រដូចគេពីអ្នកនេះតើគេទៅយកអញទាំងមូលនេះទៅជាយ៉ាងណាណែឆាប់ចេញពីផ្ទះខ្ញុំឲ្យឆាប់ខ្ញុំនេះគ្មានតឡងដូចអ្នកឯងទេណែឆាប់ចេញពីផ្ទះខ្ញុំហើយវាយកកូនយើងទៅក្រៅយើងគ្មានតឡងដូចវាទេហេ
Cô mà cô ấy tới ơi ấy tới mau bên này mau tí khổ ba ấy mày thì bay à ba bây giờ mày có nè ấy cho cái anh ấy thật như trên tay làm sao vậy ba phải nhanh tôi ba chào ba Huyền ai được chi ai được chi ai được chi អុកសិទ្ធិឈ្មោះនាងកេសមីលានៅពេលដែលនាងឃើញឪពុកវាធ្វើបាបលើអ្នកទាំងនោះនាងមានចិត្តអាណិតអាសូរហើយនាងចំណាំមុខយ៉ាងច្បាស់ប៉ុន្តែនាងពុំដឹងធ្វើជាដូចម្តេចនៅថ្ងៃមួយនាងនឹកឃើញថាបើនាងទៅលក់សម្ពប់នៅឯផ្សារប្រហែលជានាងមានឱកាសជួបចៅស្រទាប់ម្ដងទៀតនាងក៏បានសុំឲ្យពុកម្ដាយធ្វើហាងលក់ដូរនៅឯផ្សារហើយលោកសេដ្ឋីនិងភរិយាក៏បានអនុញ្ញាតផងដែរក្រោយមកនាងក៏បានស៊ើបដឹងតាមដោយឃើញថាចៅស្រទាប់ចេកមានជីវភាពក្រលំបាកជាពន់ពេកនាងក៏បានឲ្យพี่เลี้ยงហៅចៅស្រទាប់ចេកមកដើម្បីធ្វើទានសម្លៀកបំពាក់ឲ្យប៉ុន្តែនៅពេលនោះត្រូវបានចៅស្រទាប់ចេកប្រកែករហូតនៅក្នុងវិធីចុងក្រោយនាងក៏បានសម្រេចចិត្តប្រើឲ្យพี่เลี้ยงរបស់នាងទៅចាប់ចៅស្រទាប់ចេកមកទាំងបង្ខំតែម្ដង